ណងស្ថានីយ៍ប្រេងមួយកន្លែងគឺដែលគ្មានច្បាប់បាននៅក្នុងស្រុកប្រៃនប់គឺនៅតែបន្តការសាងសង់បើទោះបីជាអាជ្ញាធរបញ្ជាឲ្យបញ្ឈប់ក៏ដោយសំណងស្ថានីយ៍ប្រេងអត់ច្បាប់ដ៏ធំមួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4នៅក្នុងភូមិស្មាច់ដែងឃុំរៀមស្រុកប្រៃនប់គឺនៅតែបន្តធ្វើការសាងសង់យ៉ាងរលូនបើទោះបីជាលោកស៊ុនស្រូនអភិបាលរងខេត្តព្រះសីហនុទទួលបន្ទុករដ្ឋបាលដីធ្លីនិងសំណងបញ្ជាឲ្យក្រុមការងារមន្ត្រីអន្តរវិស័យសាលាខេត្តចុះទៅធ្វើការហាមឃាត់នឹងផ្អាករណការសាងសង់ជាបណ្ដោះអាសន្នក៏ដោយនោះសកម្មភាពនៃការសាងសង់ល្មើសនេះត្រូវបានប្រជាពលរដ្ឋរីករាយថាវាបានបញ្ជាក់អំពីភាពអសមត្ថកិច្ចរបស់ក្រមមន្ត្រីមានសមត្ថកិច្ចរបស់អាជ្ញាធរខេត្តព្រះសីហនុដែលបានចោះទៅធ្វើការហាមឃាត់ទៅហើយតែសំណងនៅតែអាចដំណើរការសាងសង់បន្តដែលហាក់ដូចជាការចោះទៅនោះគ្រាន់តែជាការបង្ក្រប់កិច្ចតែប៉ុណ្ណោះគូបញ្ជាក់ផងដែរថាសំណងស្ថានីយ៍ប្រេងខាងលើនេះគឺមិនទាន់មានប្លង់កម្មសិទ្ធិស្របច្បាប់នៅឡើយទេគឺជាដីស្ថិតនៅក្នុងដែនគ្រប់គ្រងនៅក្នុងរង្វង់ព្រះរាជក្រឹត្យឧឈានជាតិរៀមបើទោះបីជាយ៉ាងនេះក្តីជំនាញការសាងសង់សំណង់នេះត្រូវបានឈ្មោះហៀខិដែលជាម្ចាស់សំណង់បានអះអាងថាពាក់ព័ន្ធទៅនឹងរឿងច្បាប់ទម្លាប់នៃការសាងសង់នេះរួមគប់បានរដ្ឋការបើសុំច្បាប់អនុញ្ញាតពីអាជ្ញាធរមូលដ្ឋានអាជ្ញាធរស្រុកព្រៃនប់រួចរាល់អស់ហើយហើយបច្ចុប្បន្នឯកសារសុំច្បាប់ធ្លាក់ដល់ដៃលោកស្រុនលោកស៊ុនស្រុនដែលជាអភិបាលរងទទួលបន្ទុកសំណង់ហើយនៅតែចោះហត្ថលេខាពីលោកយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុតែម្នាក់ទៀតប៉ុណ្ណោះនឹងរួចរាល់ជាស្ថាពរហើយលោកស្រុនស្រូនអភិបាលរងទទួលបន្ទុកសំណង់បានប្រាប់ NN ថាក្រោយពីទទួលបានព័ត៌មានលោកបានបញ្ជូនក្រុមការងារចោះទៅត្រួតពិនិត្យហើយឲ្យបញ្ឈប់ការសាងសង់ហើយទោះបីជាយ៉ាងណាក៏ដោយបើម្ចាស់សំណង់នៅតែផ្គឿនសាងសង់ដដែលលោកនឹងបង្កើតក្រុមការងារដើម្បីអនុវត្តបន្តទៀត